អូយអាការ៉េសង្ស័យតាបាលីនេះមានអាឋានបើកង់មកតែពីការ៉េមិនតាន់បានប្រហែលចង់ទៅវៀតណាមចង់ទៅសិង្ហបុរីទៀតហើយវាផងដើរលេងតទៅរបបកង់បាលីឬក៏មិន ណែស្បាត់ងាប់ញ័រដូចចង់តែដើរអា fly ចាស់គេមិនទាន់ hack ចោលទេណាឥឡូវចង់បានថ្មីមិនមែនគ្រាន់តែចង់ទេណាគេធ្វើមែនតើចាចូល sale ចូល report អីຕົកកន្លែងដើរលេងហៅចេះតែពីដើរជីចាយសបាយហឺហាចឹងមិនវាមានទៅណាមិនរួចអាសាច់ចាយណាបើសិនជាសំលុយអញទិញបានកូនឡានមួយនេះហើយបើទិញឡានណាទិញឡានអគិសនីកុំជិះឡានចាក់សាំងនាំអស់លុយអាចបានដើរលេងនិយាយដូចដឹងពេកមានលុយធ្វើ10000ជាងអីអាចមកមើលឡាននេះបាននេះគឺជាប្រភេទឡាន City Car ឈ្មោះគេគឺ Lab Motor ដោយសាក់មកពេញអាចជិះបានរហូតដល់310គីឡូម៉ែត្រថ្ងៃពីពេញសៀមរាបហ្មងចាវិលកង់មកសៀមរាបបាននិយាយទៅឡាននេះគឺសំចៃខ្ពស់ហើយងាយស្រួលប្រើនៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃទៀតហើយមិនត្រឹមតែប៉ុណ្្នឹងឯងស័ក្តិសមនៅក្នុងការជិះដោយសារតែវាស្អាតតាមកាលទៀតកូនសោដល់ដៃយាយយើងដាក់ខ្សែក្រវ៉ាត់ជិះដើរលេងពេញក្រុងមើលហើយនៅចន្លោះកណ្ដាលនេះគឺទលាយហ្មងអត់មានប្រអប់លេខទេចង់បជាអីគឺដូចសដេះចឹងតែផ្ទាត់លេខខាងស្ដាំហ្នឹងមកអូសឡើងលើ air អាយ៉ៃចឹងគឺចេញកាមេរ៉ាមកហើយកាត់ចុះក្រោមចេញ D យើងចង់ឈប់ចុចអានេះហើយដាក់ពេមកគឺឈប់ហ្មងសំខាន់ឡាននេះមានច្រើនពណ៌ទៀតណាពណ៌កញ្ឈុកពណ៌ទឹកសមុទ្រអីសិតតែពណ៌ខ្ជុកខ្ជុកពណ៌នេះស៊ីគ្នាបដ ாய் ខាងក្នុងវិញគឺថា design ចេញមកឡើងកលីប high so ចាចំណែកឯ screen LED គឺនៅកណ្ដាលចាក់ឡើងខ្ជូតហាច់វិញគឺថា smooth ដូចចុចទូរស័ព្ទហើយម៉ាស៊ីនត្រជាក់គេមានរហូតដល់6លេខដាក់ឡើងខ្យល់ប៉ើងវូបីតែកន្លែងបិទបាក់កញ្ចក់លក់សោលក់អីក៏មើលទៅអែមដែរឡើង clean រីឯអាមូលមូលនេះគឺតុកបជាកញ្ចក់ឧទាហរណ៍ថាយើងជិះជួបអិចនៅពីក្រោយអីចឹងខ្យល់ឃើញមុខអីយើងបបាស់ឡើងលើវូហើយរៀងគេតូចច្រឡឹងចឹងណាប៉ុន្តែខាងក្នុងគេឡើងតលាយអីចេញមកឡាន sport អត់ដូរទាំងមុខទាំងក្រោយគឺតលាយជើងមកអង្គុយមកស្រួលអីខាងក្រៅនេះចង់អង្គុយក៏បានចង់គេងក៏បានបងបងផផដែលគាត់មានសង្សារ4 5នាក់អីអាចដឹកជុំគ្នាបានបងមកចេញទៅមើលគូតឡានវិញចង់ដឹងថារៀងចឹងដាក់អីវ៉ាន់បានច្រើនអត់ចឹងហើយកុំតាន់វាតម្លៃគេត្រឹមសម្បកខាងក្រៅគូតឡានគេមានអីធំតាដាក់អីវ៉ាន់កូនណាអីវ៉ាន់អីបានទៀតប៉ុណ្ណឹងបងប្អូនដាក់មិនតាន់គ្រប់បងប្អូនចុចអានេះទាញវាទម្លាក់មកដាក់អីវ៉ាន់ទៅទ្រីបបានមួយឆ្ងាញ់នេះកាច់វាចោះចឹងនេះជាការតលាយគុណនឹងពីរចង់ដឹកមនុស្សចង់ដេកនៅលើនឹងធ្វើចឹងក៏បានដែរធ្វើការលៃកន្លែងអង្គុយនៅកន្លែងដាក់អីវ៉ាន់អីខ្លួនឯងណាចង់ប្រាប់ថាវាស្រួលបាត់បែនអញ្ចឹងចង់ដាក់ធម្មតាក៏បានចង់កាច់ឲ្យតលាយក៏បាននិយាយច្រើនហត់ណាសុំទៅទិញអីផឹកមួយសិនបើកម្លាំងឲ្យសើកំប៉ុងកមានកម្លាំងនិយាយតទៅមុខទៀតឃើញគេអញ្ចឹងឯងប៉ុន្តែក្នុងឡានមានសពគ្រប់សំបីតែកន្លែងដាក់កែវទឹកក៏មានដូចគ្នានិច Bluetooth ស្ដាប់ YouTube អីបានមួយឆ្ងាយបានតែមកស្ដាប់ពេលណាបាសគេបុកព្រោះរបស់គេទៀតចំណែកឯកន្លែងតឡើងសលេងអីមិនបាច់ប៉ះទូរស័ព្ទទេអូសចោះអូសឡើងកន្លែងហ្នឹងហើយបន្ថែមបន្ថយសលេងតាមចិត្តហើយកន្លែងហ្នឹងក៏មានចុចប៊ូតុងលោត call ទៀតពេលត្រូវលើកទូរស័ព្ទអីមិនបាច់កាន់ទូរស័ព្ទនាំបលិផាអីមែនណាឡាននេះគឺស័ក្តិសមសម្រាប់បងបងដែលគាត់ទៅមានកូនចង់គាត់រៀនជិះឡានអីដបងជាប៉ិនប៉ិននេះសិនទៅនិយាយពីថា smooth កាត់ចុះកាត់ឡើងអែមពេលត្រូវអាយ៉ៃអីគឺមានកាមេរ៉ាមើលពីក្រៅមានឡានជិះពីក្រោយយើងអីអញ្ចឹងគឺយើងមើលឃើញស្រួលច្បាស់ច្បាស់ដូចយើងមើលភ្នែកអញ្ចឹង color វិញគឺថាច្បាស់ត្រជាក់ភ្នែកហ្មងអ្វីដែលគេប្រើសំខាន់ហ្នឹងគឺទៅលើសុវត្ថិភាពអ្នកជិះហើយមួយទៀតហ្នឹងគឺការសន្សំសំចៃការចាក់សាំងហ្នឹងឯងហើយរៀបគេតូចច្រឡឹងអញ្ចឹងឯណាហើយជិះបានរហូតដល់310គីឡូម៉ែត្រហើយអត់មានត្រូវការចាក់សាំងសូម្បីតែ1លីត្រទេពេលសាំងឡើងថ្លៃអីអ្នកនរគ្នាមិនបាច់ឈឺក្បាលវិលមុខអ្វីទាំងអស់ហើយសាក់គេហ្នឹងគឺនៅខាងមុខខ្ជូតែមាន2ទៅមើលអីអាចទៅមើលបានតឥឡូវគេមានប៊ូតុកតាំងឡានហើយអ្នកនរគ្នាមើល។